channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានកំសាន្តស្អាតកប់ស្រីស្អាតវៀតណាមដោយសារតែចង់ទាក់ទាញចំណាប់អារម្មណ៍និងការយកចិត្តទុកដាក់របស់សារព័ត៌មាននិងប្រព័ន្ធផ្សព្វផ្សាយល្បីៗលើពិភពលោកទើបនាងស្លៀកឈុតបែបនេះមានវីដេអូស្អាតកប់ស្រីស្អាតវៀតណាមដោយសារតែចង់ទាក់ទាញចំណាប់អារម្មណ៍និងការយកចិត្តទុកដាក់របស់សារព័ត៌មាននិងប្រព័ន្ធផ្សព្វផ្សាយល្បីលើពិភពលោកទើបនាងស្លៀកឈុតបែបនេះវៀតណាមនៅក្នុងពេលថ្មីនេះបន្ទាប់ពីមានការតន្ទឹងរង់ចាំចំពោះអ្នកគ្រប់គ្រងវៀតណាមលោកស្រីងុងតាញ់ដែលជាអ្នកតំណាងចុងក្រោយបង្អស់នៃប្រទេសវៀតណាមដែលបានចូលរួមក្នុងមហោស្រពភាពយន្តកាឌីក្រហមឆ្នាំ2019សម្រាប់ការចូលរួមពិធីកំរាលព្រំក្រហមនេះលោកស្រីងុកត្រាញ់បានប្រាប់អ្នកគ្រប់គ្រងរបស់ខ្លួនថាខ្ញុំក៏ដឹងពីរបៀបទាក់ទាញចំណាប់អារម្មណ៍និងការយកចិត្តទុកដាក់របស់សារព័ត៌មាននិងប្រព័ន្ធផ្សព្វផ្សាយផងដែរមួយឈុតនេះគឺត្រូវបានតុបតែងលម្អលោកបើឡុងនិងអ្នករចនាម៉ូដផាំបាឡុងរូបថតតូនីឌីញអ្នកស្លៀកពាក់ឌូឡុងសូមទស្សនាវីដេអូខាងក្រោមសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា